សូមសាគមរីរីពុកម៉ែបងប្អូនបាទប្រិមិត្តអរគ្នាសូមមកកាន់ឆាណែលមរាមញូរបស់ខ្ញុំបាននឹងធ្វើការរិះគន់នៅព័ត៌មានដែលមានចំណងជើងថាលីសាត្រូវបានជាប់ឆ្នោតជាស្រីស្អាតបំផុតលើផែនដីតារាផ្សេងៗច្រើនណាស់ចង់ខ្យល់ចាប់បាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទសូមជួយចែកសាមអ្នកមួយសាប់ស្ក្រាបទៅជឿនឹងរូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗ ជាបន្តបន្តទៀតប្រចាំថ្ងៃបាទក្រសួងរីរាសន្តាប់ជាមួយខ្ញុំបាទដូចតទៅនេះការពេលថ្មីៗនេះអ្នកគាំទ្រទូទាំងពិភពលោកបានចេញអបអរសាទរដល់លីសាសមាជិកក្រុមប្លេភីត្រូវបានជាប់ចំណាត់ថ្នាក់លេខ2ក្នុងនាមជាតារាស្រីមានមុខមាត់ថប ប៉ាសំទុះ5ស៊ីអបដជា2022ជាមួយនឹង នេះចាត់ទុកថាលីសាជាតារាស្រីខេផប ពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយលីសាទទួលបានចំណាត់ថ្នាក់លេខ2បាទស្រីស្អាតបាទលើភពផែនដីនេះបាទពិតជាមិនធម្មតាមែនបាទអស្ចារ្យណាស់បាទចុងបញ្ចប់នៃព័ត៌មាននេះបាទរកកំហុសខុសឆ្គងទាំងឡាយណាឬក៏មានពាក្យបាទលើលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងក៏សូមអរគុណនិងសូមជម្រាបលាបាទ